នាវាយាមល្បាតរបស់កងទ័ពបារាំងប្រចាំនៅក្នុងសមុទ្រក្រហមតំបន់ដាមបូពាបានបាញ់ទម្លាក់យានដ្រូន2គ្រឿងរបស់ក្រុមហ៊ូទីយេម៉ែនផ្អែកតាមលិខិតប្រកាសរបស់សេនាធិការដ្ឋាននៃកងទ័ពបារាំងគឺការបាញ់ស្ទាក់កំទេចនេះត្រូវបានធ្វើឡើងដោយនាវាយាមល្បាតកងទ័ពបារាំង Longinok កាលពីយប់ថ្ងៃសៅរ៍ឈានចូលថ្ងៃអាទិត្យទី10ធ្នូចម្ងាយប្រមាណ110គីឡូម៉ែត្រពីឆ្នេរសមុទ្ររបស់យេម៉ែនមិនឆ្ងាយប៉ុន្មានពីកំពង់ផែ Hodeida ដែលជាតំបន់ស្ថិតនៅក្រោមការកាន់កាប់របស់ក្រុមឧទាមហ៊ូទីសូមបញ្ជាក់ថាកាលពីថ្ងៃសៅរ៍ក្រុមឧទាមហ៊ូទីដែលគេស្គាល់ថាគឺជាកូនចៅរបស់អ៊ីរ៉ង់បានប្រកាសគម្រាមថានឹងបាញ់កំទេចគ្រប់នាវាដឹកទំនិញទាំងអស់នៅក្នុងសមុទ្រក្រហមដែលបើកសម្ដៅចូលទៅអ៊ីស្រាអែលប្រសិនបើប្រជាជនប៉ាឡេស្ទីននៅតំបន់ហ្គាហ្សាមិនទទួលបានជំនួយបន្ទាន់ទេនោះក្រោយការប្រកាសដូច្នេះក្រុមហាម៉ាស់ប៉ាឡេស្ទីនបានប្រកាសកោតសរសើរក្រុមឧទាមហ៊ូទីថាមានសេចក្តីក្លាហានចូលរួមនៅក្នុងខ្សែបណ្ដាញតស៊ូប្រឆាំងអ៊ីស្រាអែលដែលមានក្រុមហាម៉ាស់ក្រុមហេសប៊ូឡានិងក្រុមហ៊ូទីគូរំលឹកថាការគំរាមរបស់ក្រុមហ៊ូទីនេះបានធ្វើឲ្យស្ថានភាពសន្តិសុខនៅតំបន់សមុទ្រក្រហមកាន់តែជួបភាពតានតឹងច្រកសមុទ្រក្រហមគឺជាផ្លូវឆ្លងកាត់នៃនាវាដឹកទំនិញអន្តរជាតិដ៏សំខាន់បំផុតមួយក្រុមហ៊ូទីដែលគ្រប់គ្រងដែនដីភាគខាងជើងយេម៉ែនបានវាយប្រហារមកលើសន្តិសុខនាវាដឹកទំនិញអន្តរជាតិជាច្រើនដងមកហើយជាក់ស្ដែងកាលពីសប្តាហ៍មុនក្រុមឧទាមហ៊ូទីបានវាយប្រហារទៅលើនាវាដឹកទំនិញមួយដោតទង់ជាតិបាហាម៉ាស់ដែលក្រុមហ៊ូទីចោទថាជានាវាដឹកទំនិញរបស់អ៊ីស្រាអែលហើយកាលពីថ្ងៃទី19វិច្ឆិកាក្រុមឧទាមហ៊ូទីបានប្លន់យកនាវាដឹកទំនិញមួយឈ្មោះ Galaxy Leader ដែលជាកម្មសិទ្ធិរបស់ក្រុមហ៊ុនអង់គ្លេសមួយមានម្ចាស់ជាអ្នកជំនួញសញ្ជាតិអ៊ីស្រាអែលលោកប្រធានក្រុមប្រឹក្សាសន្តិសុខផ្ទៃក្នុងអ៊ីស្រាអែលបានចាត់ទុកសកម្មភាពគំរាមរបស់ក្រុមឧទាមហ៊ូទីថាគឺជាការបិទផ្លូវរាំងខ្ទប់អ៊ីស្រាអែលតាមច្រកសមុទ្រកាលពីសប្តាហ៍មុនដែរនាវាចម្បាំងរបស់កងទ័ពអាមេរិកដែលយាមការពារសន្តិសុខនៅតំបន់សមុទ្រក្រហមបានវាយកំទេចយានដ្រូនអត្តឃាតរបស់ក្រុមឧទាមហ៊ូទីចំនួន3គ្រឿងក្រៅពីប្រើយានដ្រូនមកបាញ់បំផ្ទុះនាវាដឹកទំនិញក្រុមហ៊ូទីកូនចៅរបស់អ៊ីរ៉ង់ក៏បានបាញ់មីស៊ីលជាច្រើនគ្រាប់សម្ដៅទៅកាន់អ៊ីស្រាអែលដែរតែភាគច្រើនត្រូវប្រព័ន្ធខែលមីស៊ីលអ៊ីស្រាអែលនិងនាវាចម្បាំងរបស់អាមេរិកស្ទាក់កំទេចបាន។